ចេថ្ងៃនេះគឺគាត់នៅផ្ទះគាត់មកញ៉ាំបាយល្ងាចនៅផ្ទះយូរអីមកម្ដងញ៉ាំបាយល្ងាចម្ដងអីទេពេលខ្លះក៏គាត់មកពេលល្ងាចដែរតែគាត់ដែរញ៉ាំបាយនៅផ្ទះទេហើយចេះតែបងក៏សួរថាឥឡូវហ្នឹងមិនគាត់ដែរឃើញថតនេះគេអញ្ចឹងគាត់តាណាអត់ដែរឃើញគ្រូអីឥឡូវហ្នឹងគាត់ខ្លាចជាអ្នកគ្រូហើយអ្នកគ្រូបង្រៀនសិស្សថ្នាក់ទី1ថ្នាក់ទី2គាត់អត់មានពេលវេលាច្រើនពីមុនទេគាត់មានពេលដែរតែមានពេលតែថ្ងៃសៅរ៍ថ្ងៃអាទិត្យអញ្ចឹងថ្ងៃច័ន្ទដល់ថ្ងៃសុក្រគឺគាត់មានពេលទេពេលខ្លះថ្ងៃសៅរ៍ថ្ងៃអាទិត្យហ្នឹងគាត់ទៅដើរលេងទៀតគាត់បរៀនពីថ្ងៃច័ន្ទដល់ថ្ងៃសុក្រហ្នឹងព្រលឹមចេញព្រលឹមចូលទេម៉ោង6ហ្នឹងគឺគាត់ចេញទៅម៉ោង6ព្រឹកហើយតទៅម៉ោង6ល្ងាចអីបានមកវិញពេលខ្លះក៏គាត់ទៅញ៉ាំបាយមួយសង្សារគាត់នៅខាងក្រៅអញ្ចឹងទៅម៉ោង8ម៉ោង9អីចឹងទៅបានគាត់មកដល់ផ្ទះវិញពេលខ្លះពួកខ្ញុំចូលគេងអស់ហើយគាត់ទៅតែមកអញ្ចឹងហើយបានថតគាត់ដូចពីមុនឲ្យតែជួបគ្នាដឹងតែថតហើយកុំភ័យបងកុំភ័យខ្លាចតែបាត់មុខគាត់អីអញ្ចឹងណាព្រោះឲ្យគាត់ផុសនៅក្នុង IG ផុសអីដែរអញ្ចឹងណាបងប្អូនអញ្ចឹងក៏ខ្ញុំណែមិនសូវបានថតដូចពីមុនទេហើយមករយៈហ្នឹងគឺខ្ញុំរវល់ខ្លាំងហើយប្រហែលថ្ងៃនេះកូនឈឺឡើង3 4ថ្ងៃឥឡូវហ្នឹងកូនខ្ញុំចាប់ផ្ដើមក្រាន់ហើយឥឡូវហ្នឹងចាប់ផ្ដើមធ្វើវីដេអូមកវិញចេះក៏គាត់ក៏នៅផ្ទះអញ្ចឹងក៏ខ្ញុំបានធ្វើម្ហូបនេះព្រោះឲ្យគាត់ចូលចិត្តញ៉ាំបកាហើយដាក់ទៅហូរព្រួយប្តីខ្ញុំគាត់ញ៉ាំទៅហូរដែរឲ្យតែធ្វើបែបអញ្ចឹងមកគឺគាត់ដឹងតែញ៉ាំហើយនីគីព្រោះអីគាត់ចូលចិត្តឆាអញ្ចឹងណាបើថាម្ហូបបែបស្ងោរហ្នឹងគឺគាត់សូវចូលចិត្តទេតែបើថាឆាបកាឆាបែបក្រៀមក្រោះហើយហ្នឹងគាត់ញ៉ាំតែមួយខែ30ថ្ងៃអីចឹងទៅញ៉ាំបាយផ្ទះតែ2 3 ដងហើយទេគាត់ទៅភាគច្រើនគាត់ញ៉ាំសង្វិចញ៉ាំអីនៅសាលាអញ្ចឹងទៅហើយពេលខ្លះក៏គាត់ទៅញ៉ាំអីនៅផ្ទះម្ដាយសង្សារគាត់ឬក៏គាត់ទៅញ៉ាំអីនឹងក្រៅពីអ្នកសង្សារគាត់អីអញ្ចឹងណាខ្ញុំឆាហ្នឹងដាក់ជាមួយនឹងសណ្តែកបដោះហើយមួយទៀតស្លឹកខ្ទឹមខ្ញុំអត់មានជាមួយនឹងស្លឹកនេះបងស្លឹកកញ្ឆាយព្រោះអីស្លឹកកញ្ឆាយពេលតែខ្ញុំដាក់ម្ដងណាក៏ប្តីខ្ញុំគាត់ថាស្អុយដូចផោមណាគាត់សូវចូលចិត្តញ៉ាំស្លឹកកញ្ឆាយទេតែបើនំកញ្ឆាយចូលចិត្តញ៉ាំតែបើឆាស្លឹកកញ្ឆាយក៏អត់ចេះញ៉ាំតែអញ្ចឹងក៏ខ្ញុំដាក់តែប៉ុណ្្នឹងទៅរួចរាល់ហើយងាយស្រួលខ្ញុំធ្វើម្ហូបម្ដងណាក៏ងាយដែរបងប្អូនដោយសារតែអ្នកផ្ទះខ្ញុំចូលចិត្តបែបម្ហូបងាយដែរតែបើថាម្ហូបពិបាកញ៉ាំពេលខ្លះខ្ញុំធ្វើឲ្យអត់មានអ្នកញ៉ាំទេអញ្ចឹងក៏ខ្ញុំមិនដែរធ្វើទេដូចស្លកកូរស្លប្រហើស្លបែបពិបាកបែបថាបែបគ្រឿងច្រើនអីអញ្ចឹងណាគឺអ្នកផ្ទះខ្ញុំអត់មានពីណាញ៉ាំទេញ៉ាំតែខ្ញុំម្នាក់ឯងអញ្ចឹងយើងធ្វើបែបងាយបែបគេហៅថាម្ហូបលាតណាបងប្អូនផ្ដើមចុះដល់ខែត្រជាក់អញ្ចឹងលែងសូវឃើញក្បាលប្តីខ្ញុំហើយដោយសារតែប្តីខ្ញុំហុំជាប់រហូតទាំងឯងត្រជាគាត់ត្រជាទោះខែក្តៅគាត់គេងយប់ឡើងគាត់ត្រជាដែរបានដោយអាទូចនេះមួយដែរត្រជាហ្នឹងពេលយប់ឡើងត្រជាដូចតកអញ្ចឹងកូនកន្លងថ្ងៃនេះគេរៀងក្រណាហើយគេញ៉ាំជាមួយនឹងប្រូកូលីខ្ញុំដាក់ស្ងោរឲ្យវាទន់ណាហើយដាក់តែស្ងោរហ្នឹងឯងតែប៉ុណ្្នឹងឯងហើយឲ្យគាត់កាន់ញ៉ាំខ្លួនឯងព្រោះឲ្យបើឲ្យញ៉ាំបាយញ៉ាំបបរអីអត់ញ៉ាំសោះតែមកហើយបើចែស្រីមួយនេះគឺគាត់ចូលចិត្តញ៉ាំតែសក់ឲ្យតែពេលញ៉ាំបាយញ៉ាំអីឲ្យអស់ឲ្យគាត់ញ៉ាំតែសក់មួយឬក៏ពីរអញ្ចឹងហើយជាទម្លាប់រាល់ថ្ងៃព្រោះអីបន្លែពេលយើងឆាពេលយើងធ្វើម្ហូបអីគឺគាត់ញ៉ាំទេបើគាត់ញ៉ាំតែអីទៅសក់ហ្នឹងឯងហើយមួយទៀតតគួនឆារួចរាល់ហើយនីគីចុងមកញ៉ាំល្មមព្រោះអីគេមួយទឹកថ្ងៃហ្នឹងគេមកផ្ទះរៀងថ្ងៃដែរអញ្ចឹងណាបងប្អូនយូរយ៉ាងទៅបានជួបមុខម្ដងអីទេនិយាយថាមនុស្សកម្រណាបងប្អូនគេស៊ីលុយរៀងថ្លៃបន្តិចអញ្ចឹងហើយមិនងាយឃើញមុខទេធ្វើម្ហូបតែមួយមុខនឹងឯងផ្ទះខ្ញុំមកបងប្អូនតើតែដូចថាម្ហូបអីយើងធ្វើបន្តិចបន្តួចទៅយើងធ្វើ2 មុខអីអញ្ចឹងតែឥឡូវហ្នឹងខ្ញុំធ្វើតែមួយមុខទេបងប្អូនហើយព្រោះអីធ្វើគ្មានពេលណាធ្វើ2 3 មុខអីទេតែមួយមុខហ្នឹងហើយគឺរួចទេផ្ទះខ្ញុំគ្មានអីទៅវែងឆ្ងាយស្អីច្រើនទេបើកាន់ពីមុនអញ្ចឹងទៅយើងចេះតែមាន2 3 មុខអីអញ្ចឹងណាកាលពីមុនយើងមានពេលច្រើនយើងអត់លក់ដូរហើយយើងកូនមានតែមួយតែដល់ពេលឥឡូវហ្នឹងយើងកូន3នាក់ហើយយើងលក់ដូរផងធ្វើវីដេអូផងដល់ពេលអញ្ចឹងទៅយើងចាការងារយើងកាន់តែច្រើនណាអញ្ចឹងម្ហូបអីធ្វើតែបញ្ញាប់ទេពេលខ្លះធ្វើឲ្យអត់បានថតវីដេអូទៀតតែថ្ងៃណាដែលមានពេលវេលាច្រើនបានខ្ញុំថតបងដែលគាត់មានបញ្ហាជាប់អាចរុយមុខស្ងួតស្ដាំសរសៃក្រហមមុខងាយរងប្រតិកម្មមកកលាក់ស៊ីបងអាចសហប្រើបានជាមួយនឹង stem cell តងសុកជាមអ្នកដែលគាត់មានបញ្ហាជាប់យូរឆ្នាំយ៉ាងណាក៏ដោយពេលដែលបងប្រើទៅគឺស្បែកមុខយើងឡើងទន់ឡើងភ្លឺរលោងតែម្ដងហើយជួយស្បែកមុខយើងមានសំណើមទៀតហើយជាពិសេសចិត្តចូលខែត្រជាក់អញ្ចឹងខែត្រជាក់ធ្លាក់ខ្យល់បងចាបងសហប្រើទៅស្បែកមុខយើងឡើងសំណើមហើយឡើងទន់ខ្លាំងមែនតើចឹងបងនៅខាងអាមេរិកនេះតើខ្ញុំមាន promotion ជូនណាបងតម្លៃពិសេសខ្លាំងជាងមុនបងចង់បានអីគឺអាចធ្វើការឆាតនៅក្នុង page បានឬក៏បងចង់បានជាមួយនឹងផលិតផលផ្សេងជាច្រើនមុខខាងខ្ញុំនេះគឺមានលក់នៅខាងប្រទេសអាមេរិកបងចង់បានអីគឺអាចធ្វើការឆាតនៅក្នុង page ក៏បានឬមួយក៏មេសេចមកតាមលេខទូរស័ព្ទក៏បានដែរ